ដីសុបិនចន្ទ្រាពូម្នាក់សក់កន្ទើរៀងកន្ទើដូចមេកន្ទ្រៀងគាត់ស្លៀកខោអាវកន្ទ្រេកន្តកកន្ទ្រេកន្ត្រាក់គាត់យួរកន្ទក់ដាក់នំកន្កន្តាមនិងកន្ត្រៃដល់អន្ត្រោចុះតាឡើងគាត់ដើរអន្ទើអន្ទើខោជាប់កន្ត្រោយឆ្កែពូសក់កន្ទ្រើងបោលអន្ទឹកអន្ទឹកតាមពីក្រោយចន្ទ្រាចន្ទ្រាឃើញភ្លាមមកអន្ត្រៀមជពុកដើមកន្ត្រកន្ទ្រោកចន្ទ្រាដួលលើដើមកន្ទ្រោកក្បែរទន្ទ្រានខែតក្នុងកន្ទ្រព្រៃពូសក់កន្ទ្រើងបន្ទ្រេតខ្លួនហុចកន្ត្រកនំកន្ត្រាំឲ្យចន្ទ្រាឆ្កែកន្ត្រោកន្ត្រកខំកន្ត្រកនំកន្ត្រាំចន្ទចន្ទ្រាចន្ទ្រាបងប្រុសចន្ទ្រាដាស់នាងឲ្យភ្ញាក់ពីសុបិនចង់រៀបលាអ្នកគ្រូ។